សិល្បៈនៃការប្រើប្រាស់ភាពស្ងៀមស្ងាត់ដើម្បីសន្ទនាជាមួយខ្លួនឯងយើងដែលចាប់អារម្មណ៍ទេថាសង្គមយើងបច្ចុប្បន្នគឺមមាញឹកខ្លាំងដែលពោរពេញទៅដោយសំឡេងដ៏រំខានហើយយើងតែងតែភ្លេចពីបុគ្គលដ៏សំខាន់បំផុតនោះគឺខ្លួនឯងដែលត្រូវការយកចិត្តទុកដាក់និងការសន្ទនាផ្លូវចិត្តជាចាំបាច់ការប្រើប្រាស់ភាពស្ងៀមស្ងាត់ដើម្បីសន្ទនាជាមួយខ្លួនឯងគឺជាសិល្បៈនៃការព្យាបាលផ្លូវចិត្តដ៏មានប្រសិទ្ធភាពនិងដើម្បីស្វែងរកសេចក្តីសុខពិតប្រាកដនិងមានភាពច្បាស់លាស់នៅក្នុងជីវិតរបស់យើងវាគឺជាស្ពានដ៏រឹងមាំមួយដែលជួយតភ្ជាប់អារម្មណ៍ដ៏ច្របូកច្របល់របស់យើងឲ្យត្រឡប់មករកប្រភពនៃបញ្ញាស្មារតីនិងការយល់ដឹងឡើងវិញតែហេតុអ្វីបានជាយើងគួរតែសន្ទនាជាមួយខ្លួនឯងការសន្ទនាជាមួយខ្លួនឯងនេះវាជួយឲ្យយើងអាចស្វែងយល់ស៊ីជម្រៅពីតម្រូវការនិងអារម្មណ៍ពិតប្រាកដរបស់យើងដែលលាក់កំបាំងនៅក្នុងចិត្តដែលយើងតែងតែមើលរំលងជានិច្ចវាអនុញ្ញាតឲ្យយើងត្រួតពិនិត្យរាល់សកម្មភាពនិងការតម្រូវកំហុសឆ្គងដែលក្តីមេត្តាដែលមិនមានការរិះគន់ឬក៏រងសម្ពាធពីអ្នកដទៃឡើយសកម្មភាពនេះវាជួយពង្រឹងទំនុកចិត្តកាត់បន្ថយភាពតានតឹងនិងធ្វើឲ្យការសម្រេចចិត្តរបស់យើងទៅលើរឿងសំខាន់ៗកាន់តែមានភាពត្រឹមត្រូវជាងមុនហើយចុងក្រោយវាធ្វើឲ្យយើងក្លាយជាមិត្តដ៏ល្អបំផុតរបស់ខ្លួនឯងដែលអាចកាត់បន្ថយអារម្មណ៍ឯកានិងភាពភ័យខ្លាចចំពោះបញ្ហាផ្សេងៗបានសំណួរសំខាន់មួយទៀតថាហេតុអ្វីបានជាយើងគួរតែប្រើភាពស្ងៀមស្ងាត់ដើម្បីសន្ទនាជាមួយខ្លួនឯងចម្លើយគឺភាពស្ងៀមស្ងាត់នេះគឺជាកត្តាតែមួយគត់ដែលជួយបិទបាំងសំឡេងរំខានពីខាងក្រៅដើម្បីឲ្យសំឡេងពីខាងក្នុងរបស់យើងអាចបន្លឺឡើងបានយ៉ាងច្បាស់លាស់នៅពេលដែលចិត្តរបស់យើងស្ងប់ខួរក្បាលរបស់យើងនឹងឈប់ទទួលយកព័ត៌មានដ៏ស្មុគស្មាញពីពិភពលោកខាងក្រៅហើយងាកមកតាក់តែងរៀបចំគំនិតឲ្យមានរបៀបរៀបរយឡើងវិញភាពស្ងប់ស្ងាត់បង្កើតបានជាលំហសុវត្ថិភាពដែលអនុញ្ញាតឲ្យសេចក្តីសុខពិតនិងភាពស្មោះត្រង់ចំពោះខ្លួនឯងលេចចេញជារូបរាងដោយគ្មានការក្លែងបន្លំប្រសិនបើគ្មានភាពស្ងៀមស្ងាត់នេះទេយើងគ្រាន់តែជាអ្នកប្រតិកម្មតបទៅនឹងស្ថានភាពភ្លាមប៉ុន្តែខ្វះការត្រិះរិះពិចារណាដ៏ស៊ីជម្រៅពីឫសគល់នៃបញ្ហាតែប៉ុណ្ណោះហេតុនេះវាគឺជាឧបករណ៍ដ៏មានអានុភាពនៅក្នុងការបំបែកភាពស្រពេចស្រពិលនិងនាំមកនូវពន្លឺនៃបញ្ញានិងដំណោះស្រាយដ៏មានភាពច្បាស់លាស់ជាងមុនឥឡូវយើងទៅស្វែងយល់ពីគន្លឹះនៃរបៀបក្នុងការសន្ទនាជាមួយខ្លួនឯងដោយប្រើភាពស្ងៀមស្ងាត់ចំនួន10ចំណុចទី1គឺយើងត្រូវតែបង្កើតដែនកំណត់នៃភាពស្ងៀមស្ងាត់របស់យើងត្រូវតែស្វែងរកទីកន្លែងណាមួយដែលស្ងប់ស្ងាត់និងមានសុវត្ថិភាពដោយគ្មានការរំខានពីទូរស័ព្ទឬមនុស្សជុំវិញខ្លួនហើយយើងត្រូវតែកំណត់ពេលវេលាឲ្យបានច្បាស់លាស់ដូចជាយើងជ្រើសរើសយកពេលព្រឹកព្រលឹមឬក៏ពេលមុនចូលគេងជាដើមដែលវានឹងជួយឲ្យខួរក្បាលរបស់យើងត្រៀមខ្លួនរួចជាស្រេចសម្រាប់ការសន្ទនានេះទីកន្លែងគឺមិនចាំបាច់ធំដុំអ្វីទេគឺគ្រាន់តែជាកន្លែងដែលយើងអាចមានអារម្មណ៍ថាវាជាកម្មសិទ្ធិតខ្លួនរបស់យើងនិងមានភាពកក់ក្ដៅទៅគឺគ្រប់គ្រាន់ហើយការបិទឧបករណ៍អេឡិចត្រូនិកទាំងអស់វាគឺជាការបង្ហាញពីការគោរពចំពោះខ្លួនឯងនិងពេលវេលាដ៏មានតម្លៃមួយនេះនៅពេលដែលរាងកាយរបស់យើងស្ថិតនៅក្នុងកន្លែងដ៏ស្ងប់ស្ងាត់ចិត្តរបស់យើងនឹងចាប់ផ្ដើមបើកទ្វារស្វាគមន៍ការសន្ទនាដែលស្វ័យប្រវត្តិហើយ 2. យើងប្រើដង្ហើមដើម្បីតភ្ជាប់រាងកាយនិងចិត្តរបស់យើងមុននឹងចាប់ផ្ដើមសួរខ្លួនឯងសូមចំណាយពេល2ទៅ3នាទីដំបូងដែលផ្ដោតទៅលើការដកដង្ហើមចេញដង្ហើមចូលឲ្យបានវែងៗដង្ហើមគឺជាស្ពានតែមួយគត់ដែលតភ្ជាប់រាងកាយបច្ចុប្បន្នរបស់យើងទៅនឹងចិត្តដែលកំពុងតែរសាត់អណ្ដែតការដកដង្ហើមវែងៗវាជួយបញ្ជូនសញ្ញាទៅកាន់ប្រព័ន្ធប្រសាទថាយើងកំពុងតែមានសុវត្ថិភាពដែលវាធ្វើឲ្យចិត្តរបស់យើងហ៊ានបើកចំហនៅរឿងសម្ងាត់នៅពេលដែលដង្ហើមរបស់យើងមានចង្វាក់ស្មើគ្នាអារម្មណ៍ច្របូកច្របល់វានឹងចាប់ផ្ដើមធ្លាក់ចុះហើយភាពច្បាស់លាស់វានឹងជំនួសមកវិញនេះហើយគឺជាជំហាននៃការរៀបចំគ្រឹះមុននឹងសាងសង់ការសន្ទនាដ៏មានអត្ថន័យ 3. ត្រូវតែសួរសំណួរបើកចំហដោយក្តីស្រឡាញ់ជៀសវាងការសួរសំណួរដែលបន្ទោសខ្លួនឯងថាហេតុអ្វីខ្ញុំល្ងងម្ល៉េះប៉ុន្តែយើងត្រូវបដូរមកសួរថាតើខ្ញុំកំពុងមានអារម្មណ៍បែបណាពិតប្រាកដនៅពេលនេះសំណួរបើកចំហជួយឲ្យចិត្តរបស់យើងមានឱកាសរករកចម្លើយដោយមិនមានភាពភ័យខ្លាចឬមិនមានអារម្មណ៍ថាត្រូវបានកាត់ទោសនោះទេ
ចូលយើងប្រើពាក្យពេចន៍ដែលទន់ភ្លន់ដូចជាយើងកំពុងសួរទៅកាន់មនុស្សដែលយើងស្រឡាញ់បំផុតនៅក្នុងជីវិតហើយយើងត្រូវសួរសំណួរណាដែលល្អនិងនាំទៅរកចម្លើយដែលផុសចេញពីវិចារណញ្ញាណមិនមែនចេញពីការគិតវិភាគដ៏តានតឹងនោះទេគោលបំណងគឺដើម្បីស្វែងយល់មិនមែនដើម្បីស្ដីបន្ទោសឬក៏បង្ខិតបង្ខំឲ្យចម្លើយចេញភ្លាមៗនោះទេ4អនុវត្តការស្ដាប់ដោយមិនវិនិច្ឆ័យនៅពេលដែលមានចម្លើយឬក៏គំនិតអវិជ្ជមានផុសឡើងនៅក្នុងខួរក្បាលសូមកុំប្រញាប់បដិសេធឬក៏កុំប្រញាប់ខឹងនឹងវាអីចូលស្ដាប់គ្រប់យ៉ាងដែលចិត្តចង់និយាយដោយចាត់ទុកថាយើងគ្រាន់តែជាអ្នកសង្កេតការម្នាក់ដែលឈរមើលពពករស័ព្ទកាត់មុខតែប៉ុណ្ណោះការអនុញ្ញាតឲ្យគំនិតអាក្រក់ឬក៏គំនិតល្អវាហូរកាត់ដោយសេរីគឺជាការរំដោះអារម្មណ៍ដែលកប់ទុកជាយូរមកហើយប្រសិនបើយើងគិតតែវិនិច្ឆ័យខ្លួនឯងនោះខ្លួនឯងពីខាងក្នុងរបស់យើងនឹងឈប់និយាយហើយវានឹងលាក់ខ្លួនវិញភាពស្ងប់ស្ងាត់ពិតប្រាកដគឺកើតឡើងនៅពេលដែលយើងព្រមទទួលស្គាល់គ្រប់ផ្នែកនៃខ្លួនឯងទាំងល្អនិងអាក្រក់ដោយចិត្តស្មោះសរបំផុត5ហៅឈ្មោះអារម្មណ៍ឲ្យចំនៅក្នុងភាពស្ងប់ស្ងាត់ចូលព្យាយាមដាក់ឈ្មោះឲ្យអារម្មណ៍ដែលយើងកំពុងតែជួបប្រទះដូចជាខ្ញុំកំពុងខឹងខ្ញុំកំពុងភ័យឬខ្ញុំកំពុងអស់សង្ឃឹមជាដើមការដាក់ឈ្មោះឲ្យអារម្មណ៍គឺជាការតាក់ទាញអារម្មណ៍នោះឲ្យចេញពីភាពងងឹតមកកាន់ពន្លឺដែលនេះជាវិធីធ្វើឲ្យវារលាយបាត់អានុភាពនៅក្នុងការគ្រប់គ្រងរបស់យើងនៅពេលដែលយើងនិយាយថាខ្ញុំទទួលស្គាល់ថាខ្ញុំកំពុងជឿចាប់នោះខួរក្បាលផ្នែកអារម្មណ៍វានឹងស្ងប់ចុះហើយខួរក្បាលផ្នែកហេតុផលវានឹងចាប់ផ្ដើមដំណើរការនេះគឺជាបច្ចេកទេសចិត្តសាស្ត្រដែលធ្វើឲ្យយើងមិនខ្លាចជាជនរងគ្រោះនៃអារម្មណ៍របស់ខ្លួនឯងឡើយភាពច្បាស់លាស់គឺចាប់ផ្ដើមពីការហៅឈ្មោះបញ្ហាឲ្យបានត្រឹមត្រូវ6ប្រើការសរសេរជំនួសប្រសិនបើការគិតនៅក្នុងខួរក្បាលវាធ្វើឲ្យយើងវិលវល់ចូលបដូរមកប្រើការសរសេរនៅលើក្រដាសក្នុងភាពស្ងៀមស្ងាត់ជំនួសវិញការសរសេរគឺជាការសន្ទនាដែលមានរូបរាងដែលជួយឲ្យល្បឿននៃការគិតថយចុះមកនៅត្រឹមល្បឿននៃការសរសេរនៅដៃរបស់យើងនៅពេលដែលយើងឃើញពាក្យពេចន៍របស់ខ្លួនឯងនៅលើក្រដាសយើងនឹងមានភាពងាយស្រួលក្នុងការវិភាគនិងស្វែងរកដំណោះស្រាយជាងការគិតនៅក្នុងខួរក្បាលសរសេរដោយមិនចាំបាច់ខ្វល់ពីវេយ្យាករណ៍សោភ័ណភាពព្រោះវាជាសារសម្រាប់តែយើងម្នាក់ប៉ុណ្ណោះការសរសេរគឺជាការសម្អាតសម្រាមនៅក្នុងចិត្តដើម្បីទុកកន្លែងទំនេរសម្រាប់គំនិតថ្មីៗ7ប្រើប្រយោគពង្រឹងកម្លាំងចិត្តបន្ទាប់ពីបានស្ដាប់និងយល់ពីបញ្ហាហើយចូលបញ្ចប់ការសន្ទនាដោយប្រយោគដែលផ្ដល់កម្លាំងចិត្តនិងក្តីសង្ឃឹមមកកាន់ខ្លួនឯងឧទាហរណ៍មិនអីទេខ្ញុំធ្វើបានល្អបំផុតហើយនៅថ្ងៃនេះឬខ្ញុំជឿជាក់ថាខ្ញុំអាចឆ្លងកាត់រឿងនេះបានពាក្យពេចន៍ទាំងនេះនៅពេលដែលបន្លឺនៅក្នុងភាពស្ងប់ស្ងាត់វានឹងជ្រាបចូលទៅក្នុងចិត្តដែលកប់ជ្រៅនៅក្នុងមនសិការរបស់យើងបានយ៉ាងឆាប់រហ័សវាមិនមែនជាការកុហកខ្លួនឯងទេប៉ុន្តែវាជាការតម្រង់ទិសដៅនៃចិត្តទៅរកភាពវិជ្ជមានការនិយាយល្អដាក់ខ្លួនឯងគឺជាអាហារបំពន់ដ៏សំខាន់សម្រាប់ដួងព្រលឹងរបស់យើង8ស្កេនរាងកាយដើម្បីរកចំណុចដ៏តានតឹងជារឿយៗរាងកាយរបស់យើងនិយាយការពិតជាងមាត់របស់យើងដូច្នេះចូលប្រើភាពស្ងៀមស្ងាត់ដើម្បីត្រួតពិនិត្យរាងកាយចាប់ពីក្បាលឲ្យដល់ចុងជើងចូលសួរខ្លួនឯងថាតើខ្ញុំកំពុងតានតឹងនៅត្រង់ចំណុចណាប្រសិនបើស្មារបស់យើងកន្ត្រាក់ឬពោះរបស់យើងតឹងនោះគឺជាសញ្ញានៃភាពតានតឹងដែលចិត្តរបស់យើងកំពុងលាក់ទុកហើយការដឹងខ្លួនពីអាការៈរាងកាយវាជួយឲ្យយើងដោះលែងភាពតានតឹងនោះបានទាន់ពេលវេលាតាមរយៈការដកដង្ហើមបញ្ជូនទៅកន្លែងនោះការសន្ទនាជាមួយខ្លួនឯងមិនមែនប្រើតែភាសាប៉ុណ្ណោះទេតែត្រូវចេះស្ដាប់ភាសារាងកាយរបស់យើងផងដែរនេះគឺជាការតភ្ជាប់យ៉ាងពេញលេញរវាងកាយនិងចិត្តរបស់យើង9ទទួលយកភាពស្ងៀមស្ងាត់នៅចន្លោះនៃសំណួរកុំប្រញាប់ប្រញាល់ឆ្លើយសំណួរភ្លាមចូលបណ្ដោយឲ្យមានចន្លោះនៃភាពស្ងៀមស្ងាត់រវាងសំណួរនិងចម្លើយរបស់យើងនៅក្នុងចន្លោះដ៏ស្ងប់ស្ងាត់នោះហើយដែលជាវិចារណញ្ញាណឬក៏គំនិតដ៏ឆ្លៀសវៃតែងតែលេចឡើងប្រសិនបើយើងព្យាយាមបង្ខំឲ្យចម្លើយឆ្លើយចេញមកភ្លាមនោះយើងនឹងទទួលបានតែចម្លើយដែលកើតចេញពីការចងចាំចាស់មិនមែនជាគំនិតថ្មីនោះទេភាពអត់ធ្មត់នៅក្នុងភាពស្ងៀមស្ងាត់គឺជាគន្លឹះដើម្បីទទួលបាននូវសេចក្តីពិតប្រាកដដ៏ជ្រាលជ្រៅចូលរៀនរីករាយជាមួយនឹងភាពស្ងៀមស្ងាត់បើទោះបីជាវាមិនទាន់ឃើញចម្លើយក៏ដោយ10បញ្ចប់ដោយការដឹងគុណមុននឹងបញ្ចប់ការសន្ទនានិងចេញពីភាពស្ងប់ស្ងាត់នេះ
ចូលសម្ដែងការដឹងគុណចំពោះខ្លួនឯងដែលបានចំណាយពេលមួយនេះសូមនិយាយថាអរគុណខ្លួនឯងដែលបានស្ដាប់និងនៅជាមួយខ្លួនឯងនៅក្នុងពេលនេះការដឹងគុណវាជួយបិទបញ្ចប់ការសន្ទនាដោយអារម្មណ៍វិជ្ជមាននិងពេញលេញបើទោះបីជាបញ្ហាមិនទាន់ដោះស្រាយអស់ក៏ដោយវាជួយឲ្យយើងត្រឡប់ទៅពិភពខាងក្រៅវិញជាមួយនឹងថាមពលដ៏ស្រស់ស្រាយនិងចិត្តដែលរឹងមាំជាងមុននេះគឺជាការបោះត្រាបញ្ជាក់ថាយើងស្រឡាញ់និងឲ្យតម្លៃទៅលើខ្លួនឯងពិតប្រាកដសរុបមកវិញការសន្ទនាជាមួយខ្លួនឯងនៅក្នុងភាពស្ងប់ស្ងាត់វាមិនមែនជាការដកខ្លួនចេញពីសង្គមដោយភាពឯកានោះទេប៉ុន្តែវាជាការដកខាត់ដួងព្រលឹងឲ្យកាន់តែរឹងមាំដើម្បីប្រឈមមុខនឹងពិភពលោកជាក់ស្ដែងនៅពេលដែលយើងចេះស្ដាប់សំឡេងខ្លួនឯងបានច្បាស់យើងនឹងលែងវង្វេងនៅក្នុងការសម្រេចចិត្តហើយសេចក្តីសុខពិតប្រាកដរបស់យើងនឹងកើតចេញពីខាងក្នុងយ៉ាងពិតប្រាកដដោយមិនពឹងផ្អែកទៅលើអ្នកដទៃឡើយវិន័យនៃការផ្ដល់ពេលវេលាឲ្យខ្លួនឯងគឺជាកាដូដ៏មានតម្លៃបំផុតដែលយើងអាចផ្ដល់ឲ្យជីវិតខ្លួនឯងដើម្បីរក្សាបាននូវតុល្យភាពនៃផ្លូវចិត្តរបស់យើងចូលចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃនេះទៅដើម្បីកសាងមូលដ្ឋានគ្រឹះនៃសុខភាពផ្លូវចិត្តដែលរឹងមាំនិងពោរពេញទៅដោយបញ្ញាអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា